ไม่หมายทำไมสักในซอออกใจโดยไว้กระมมไม่หมายทำไมสักในซอออกใจโดยไว้กระมมดูมันดูใส่ทมมันทมพอหายแสนซ้อมละมอมหนังสายหานี่เอ้ยยิงหาละมอมหนังสายหาสกอลก็มีมาโตกี้สินี่ชี้ให้ញុំអត់មានម៉ូតូជីតរៀនទេអីហ្អែអារុងហ៎ហើយវាថៃគាត់គេមានយើងអត់មកយើងអត់តាំងពីដើមមកហើយនោះប៉ុន្តែខ្ញុំខ្មាស់គេមានម៉ូតូគ្រប់គ្នាខ្ញុំអត់មានអត់ទេអញអត់មានម៉ែទេម៉ែអញណាគាត់ស្លាប់ចោលអញតាំងពីអញនៅទូចអញនៅសល់តែអ៊ូអញខ្វះភាពកក់ក្ដៅមីងឲ្យជួយខ្ញុំផងមីងមិនមែនតាណាកូនណាអូយគ្នាកំសាន្តឡូថ្ងៃរៀបនិចថ្មិចចោលលោកកាហេអាកូនអត់មានម៉ូតូទីទៅរៀនណាអីគេនឹងម៉ូតូម៉ាក់តាកូនម៉ាក់តាកូនម៉ាក់ប្រាប់កូនឯងថាម៉េចកូនឯងមានត្រូវធ្វើអញ្ចឹងឯងម៉ាក់ខំប្រឹងតែងម៉ូតូអគ្គិសនីកូនឯងជិះទស្សនាបើឃើញគេអត់ចឹងឯងបំបានដប់គេទៅរៀនតែកុំមើងងាយគេកុំឌឺគេអាណិតគ្នាអ្នកអត់យល់អត់ចឹងកូនខខមែនបើកូនខខកូនសុំតើឥឡូវកូនយល់មកមកជប់យកមកកំបាំងមកម៉ាក់ជប់ថាចឹងឯងមកអោម៉ាក់មួយមកអត់ទេម៉ាក់អោមីនេះជប់យំអឺតើប៉ាននេះកូនជប់យំម៉ៃអាពួកម៉ាក់មកទៅសាលាមួយគេអីមីងឯងខ្ញុំកុំសត់ណាកូនមីងឯងមើងងាយញោមខ្ញុំកូនអ្នកក្រកូនអ្នកអត់វាធ្វើបាបញោមបងអញកុំញោមឃើញបងញោមដែរមកម៉ែទៅលួងបងសិនបងញោមហងហ្នឹងម៉ាអូយកំប៉ាមកអូយកុំញោមកុំញោមកុំញោមមីងជុំតូនណាមីងជុំតូនជំនួសកូនមីងកុំញោមប៉ះណាជុំញោមបាត់មីងអេម៉ែឯងមានមកទៅអោបហើយទៅអោបម៉ែឯងទៅឯងនេះអត់ទេអញអត់មានម៉ែទេម៉ែអញណាគាត់ស្លាប់ចោលអញតាំងពីអញនៅទូចអញនៅសល់តែអ៊ូអញខ្វះភាពកក់ក្ដៅមីងឲ្យជួយខ្ញុំផងមីងមិនមែនតាណាកូនណាអូយគ្នាកំសាន្តហេឡូមីងខ្ញុំចង់បានម៉ូតូនេះឯងចង់បានឯងមិនទៅទិញទៅចង់ទិញដែរតែខ្លាចវាស៊ីសាំងប៉ាខ្ញុំអត់សូវមានលុយទេអត់តែកូនម៉ូតូនោះអត់ប្រើសាំងទេម៉ូតូអគ្គិសនីថែជីនេះគឺល្អណាស់ដូចកណ្ដាលជីទៅរៀនចឹងដឹងតែល្អខ្លាំងហ្មងកណ្ដាលសាកអស់តែ 1,000 រៀលជាងជីបានពី90គីឡូដល់120គីឡូអីកូននិយាយទៅជួយសំចៃខ្លាំងមែនតើហ្មងអូយមីងអើយល្អប្រមែនតាខ្ញុំសុំប៉ាខ្ញុំទិញជីដែរព្រោះអីអត់ចំណាយលុយប៉ាខ្ញុំទៅចាក់សាំងផងក្រោះសាកថ្មបានជីទៅរៀនបាត់អរគុណណាមីងណាពូម៉ាក់ទៅហើយបាយបាយអេជីតកើតមិនមកផងវើយអញសុំអោបម៉ាក់ហែងផងដែរពូខូចណាទៅរៀនមាយថ្មីសាច់នៅសអោបໃຈដូចវៃក្រមុំមីម៉ាយថ្មីសាច់នៅសអោបໃຈដូចវៃក្រមុំទូចមិនទូចស្រីធំមិនធំអោហើយសែនសំល្មមនឹងស្នេហានេះឃើញជាងថាល្មមនឹងស្នេហាពូពូអញជិះឲ្យណាគេណាំងអ្នកណាមេម៉ាយយកចុះពូជិះចោលទេហើយខ្ញុំឡើងមេម៉ាយហ្នឹងពូអញជិះបាត់ហ្នឹងឡើងត្រូវមួយខ្ញុំហ្មងណាមិនអីទេខ្ញុំក៏ពោះម៉ាយដែរតែពោះម៉ាយខ្ញុំល្វែលឿនតិចព្រោះមានកូនមួយមិនអីទេអញ្ចឹងឯងមានកូនប្រើស្រាប់សំខាន់វាប្រើវាមិនអស់ហ្នឹងតែម្នាក់ឯងចង់មានអ្នកជួយប្រើហើយអញ្ចឹងពួកឯងមិនហមមកឲ្យវាមួយទេអើយអារ៉ោជាអារ៉ោប៉ុនសំខាន់ដឹងគេរកយើងវិញអត់ហើយបើពួកឯងមិនតន់សួរគេផងមិនដឹងនេះឥឡូវអញ្ចឹងពួកឯងមកលៀងចាត់ឲ្យខ្ញុំបន្តិចមកខ្ញុំហួសម៉ោងទៅផ្សាយនេះអេលៀងចានគាត់ទៅលៀងចានឲ្យគេក៏មានក្តីសុខអាមនុស្សមានស្នេហាវាចឹងមែនបងអលសកលក៏មានម៉ូតូអគ្គិសនីជីឲ្យខ្ញុំអត់មានម៉ូតូជីទៅរៀនទេអីហែងអារុងហ៎ហើយវាថៃគាត់គេមានយើងអត់មកយើងអត់តាំងពីដើមមកហើយនោះប៉ុន្តែខ្ញុំខ្មាស់គេមានម៉ូតូគ្រប់គ្នាខ្ញុំអត់មានអូយកូនអើយកូនឯងទៅសម្លឹងមើលតែគេអ្នកខ្ពស់ខ្ពស់ហើយកូនឯងមិនសម្លឹងមើលពុកម្ដាយគេនេះគេធ្វើស្អីហើយឪពុកម្ដាយយើងនេះធ្វើអីឲ្យធ្វើសន្តិសុខនឹងខ្ញុំអត់ដឹងទេខ្ញុំជប់រៀនហើយ
ចោលលោកកាគ្រប់បាំងសាអូយកូនឯងកូនហើយកូនឯងទៅតូចចិត្តតូចខ្លើមជាមួយនឹងគេធ្វើអីគេវាផ្សេងណាណែបើឯងឈប់រៀនទៀតឯងចង់ស្នងឪមែនហ៎អត់ទេអូសំបីតែធ្វើសន្តុកមែនប៉ុន្តែអត់ឲ្យកូនឈប់រៀនទេឲ្យកូនរៀនចប់ចុងចប់ដើមមានការងារល្អធ្វើណាអឺពូហើយមានរឿងអីនឹងឆ្លុះគ្នាពេញនឹងចង់អូកូនខ្ញុំនេះវាឃើញគេគេមានម៉ូតូអគ្គិសនីជិះទៅរៀនហើយវាចង់បានដូចគេដែរពូថាឲ្យចង់អអីត្រូវឲ្យទៀតហើយម៉ែម្អូនម៉ែវាអឹងអាចចេះទៅសឡំពូពូឯងមិនសាក់សម័យមើលមើលពូឯងសាក់ហមម៉ាក់ថ្មីណាអើអូនមួយទៅហើយគេមានម៉ូតូអគ្គិសនីស្រាប់អញ្ចឹងមិនស្រួលឡើយបាច់បាក់តែងឥឡូវជិះមើលខ្ញុំសាក់សម័យតិចសិនមើលអូយពុកបាច់សម័យទៅយកមកទៅចង់បានម៉ូតូនឹងម៉ូតូនឹងខ្ញុំចង់បានស្រាប់នេះអើចង់បានម៉ូតូនឹងបាទថែលជីបាទអើឯងចង់បានអាហ្នឹងអញក៏ចង់បានម្ចាស់ម៉ូតូដែរប៉ុន្តែអញមិនហ៊ានអត់ទេឥឡូវជិះទៅពុកឯងយកម្ចាស់ម៉ូតូទៅកូនយកម៉ូតូអគ្គិសនីថែលជីបានជីទៅរៀនផងប៉ាឯងបាច់ទិញយ៉ាងចឹងឯងចង់ចូលស្ដីឲ្យអញជំនួសមេបាមែនណាពូចាំបាច់ប្របាអីដោយពាក្យចាស់គេពោលថាកមុំដែលដឹងម្ដាយវាម៉ែគេដែលដឹងចិត្តប្រគេឲ្យចិត្តអីហ្នឹងអូយមីងចិត្តក្ដៅចិត្តក្ដៅហ៎ចិត្តក្ដៅហ្នឹងបានន័យថាគាត់ចិត្តគាត់ហ្នឹងពពុះពុកក៏ជ្រុលពុកក៏ជ្រុលអូខ្ញុំនិយាយអត់កាត់ពុកដោយសារតែពុកសង្ហាពេកបានមីងគាត់ចាប់អារម្មណ៍មួយពុកឥឡូវយកគ្នាលឿនលឿនណាអង្គូនបានម៉ូតូអគ្គិសនីថែជីទៅរៀនហើយយកគ្នាលឿនលឿនមើលមន់មើលអាទីហ៎អីឯងពូមកអោអូនមកអោកូនមកនេះមកសាក់ម៉ូតូម៉ាក់សិនឯងកូនម៉ាក់ម៉ាក់ក្មេងហ៎អើយកូនសុំសាក់តិចណាម៉ាក់ម៉ាក់ទៅចិត្តប៉ាសិនទៅកូនជានេះដល់លេងតិចអូយម៉ូតូអគ្គិសនីថែជីតែប៉ានេះបានជីទៅរៀនហើយបងប្អូនទាំងអស់គ្នាដឹងអត់ថាម៉ូតូអគ្គិសនីថែជីគឺជួយសន្សំសំចៃខ្ពស់មែនទែនបងប្អូនបាទទៅលើបងប្អូនឯគាត់មានតម្រូវការដូចជាឲ្យកូនជីទៅសាលារៀនឬមួយក៏ទៅផឹកកាហ្វេឬមួយក៏ទៅផ្សារអីគឺថាដើម្បីតែម្ដងណាបងប្អូនអញ្ចឹងឯហ្នឹងគឺខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ជាមួយនឹងថែជីគឺជាម៉ូតូអគ្គិសនីលំដាប់ពិភពលោកដែលមានការនាំចេញជាង96ប្រទេសនិងមានតំណែងចែកចាយជាង 35,000 ទូទាំងពិភពលោកណាបងប្អូនហើយសម្រាប់ថែជីគឺជាម៉ូតូអគ្គិសនីដែលផ្ដោតសំខាន់ទៅលើគុណភាពជាចម្បងដែលមានភាពធន់រឹងមាំក្នុងការប្រើប្រាស់ព្រមទាំងមានភាពទំនើបទាន់សម័យស័ក្តិសមតាមយុគសម័យថ្មីជីថែជីលោកអ្នកនឹងទទួលបាននូវការសន្សំសន្ចៃខ្ពស់សាក់ថ្មម្ដងចំណាយត្រឹមតែជាង 1,000 រៀលអាចជីបាន90ទៅ120គីឡូម្យ៉ាងវិញទៀតសូមណែនាំបងប្អូនទាំងអស់គ្នាឲ្យជីម៉ូតូថែជី Weekend និងចៃរីតម្លៃធូរថ្លៃល្មមឲ្យជីបានចំណាយឆ្ងាយពេលសាក់ថ្មម្ដងអញ្ចឹងបងប្អូនអាចមកមើលម៉ូតូអគ្គិសនីថែជីផ្ទាល់បាននៅតំណែងចែកចាយម៉ូតូអគ្គិសនីថែជីអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបំណងចង់យកទៅចែកចាយបន្តសូមបងប្អូនទំនាក់ទំនងមកកាន់ Facebook Page ផ្លូវការរបស់យើងគឺថែជី Cambodia ណាបងប្អូន